ឡើងឈាមផងបេះដូងផងហើយសូត្រក៏យ៉ាប់ទៀតមកសុខភាពអត់សូវធានាទេបានចង់ជួបកូនចង់ឲ្យគេដោះលែងកូនព្រោះពេលវេលាយើងនៅខ្លីណានេះគឺជាប្រសាសន៍អ្នកស្រីចាប់យ៉ែមម្ដាយលោកកើតសារាយបានប្រាប់អ្នកសារព័ត៌មានក្រោយពីសាលាឧទ្ធរប្រកាសទម្កល់សារក្រមផ្ដន្ទាទោសលើលោកកើតសារាយទុកជាបានការដដែលនៅថ្ងៃទី26មករាឆ្នាំ2026នេះអ្នកស្រីចាប់យ៉ែមដែលមានវ័យ80ឆ្នាំទៅហើយបានលើកឡើងថាតាំងពីតូចរហូតមកដល់ធំដឹងក្តីកូនប្រុសរូបនេះមិនដែលប្រព្រឹត្តអំពើមិនល្អឲ្យអ្នកស្រីពិបាកចិត្តម្ដងណាឡើយអ្នកស្រីចាត់ទុកថាទោះទណ្ឌដែលកើតឡើងលើលោកកើតសារាយគ្រានេះគឺដោយសារតែសកម្មភាពឈឺឆ្អាលរឿងសង្គមមានទឹកចិត្តស្រឡាញ់សង្គមនិងស្រឡាញ់យុត្តិធម៌កូនខ្ញុំការដែលធ្វើដែលបានជាប់នេះក៏កូនខ្ញុំអាចបានធ្វើអំពើអុយមួយអាក្រក់ទេចាកូនខ្ញុំធ្វើដើម្បីយុត្តិធម៌អីណាចាបើថាឲ្យកូនខ្ញុំទៅប្រព្រឹត្តខុសរឿងអ្វីមួយឆក់ប្លន់កាប់សម្លាប់គេឬមើលក៏ជក់ស្នាមមានថាអត់មានទេចាកូនខ្ញុំល្អតាំងពីតូចរហូតដល់ធំអត់ដែលធ្វើឲ្យម្ដាយលំបាកចិត្តទេកន្លងមកអ្នកស្រីចាប់យ៉ែមធ្លាប់ផ្ដល់បទសម្ភាសន៍ដល់វិទ្យុស្ត្រីនិងរៀបរាប់ពីស្ថានភាពជីវភាពរបស់ខ្លួនថាសពថ្ងៃអ្នកស្រីរស់នៅជាមួយនឹងកូនប្រុសនិងកូនប្រសាស្ថិតនៅក្នុងភូមិសំរោងខាងត្បូងឃុំសំរោងស្រុកសូត្រនិគមខេត្តសៀមរាបផ្ទះរបស់អ្នកស្រីមានចម្ងាយប្រមាណ300គីឡូម៉ែត្រពីភូមិដែលអ្នកស្រីរស់នៅទៅក្រុងភ្នំពេញដែលជាកន្លែងឃុំខ្លួនរបស់លោកសារាយដែលរយៈចម្ងាយនេះធ្វើឲ្យអ្នកស្រីលំបាកទៅសួរសុខទុក្ខកូននិងមកចូលរួមសវនាការជុំវិញរឿងនេះលោកយីសុកសានមន្ត្រីអង្គការជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាត60ដែលមកឃ្លាំមើលករណីនេះបានឲ្យដឹងថាក្នុងសវនកម្មជំរុំជម្រះលោកកើតសារាយបានអះអាងចំពោះមុខតុលាការថាសកម្មភាពរបស់លោកធ្វើឡើងដើម្បីឃ្លាំមើលសិទ្ធិមនុស្សដោយសារចំនួនដីធ្លីរវាងពលរដ្ឋនិងក្រុមហ៊ុនសេឡាដាមិចនៅក្នុងខេត្តព្រះវិហារផ្ទុះឡើងជាអំពើហិង្សានិងដុតបំផ្លាញផ្ទះសម្បែងរបស់ពលរដ្ឋមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបញ្ជាក់ថាដោយសារសកម្មភាពនេះលោកកើតសារាយត្រូវបានតុលាការចោទប្រកាន់ពីបទញុះញង់ប៉ុន្តែលោកកើតសារាយយល់ថាសកម្មភាពខ្លួនជាសិទ្ធិសេរីភាពបញ្ចេញមតិរបស់លោកអ្វីដែលយើងបានតាមដានហើយយើងក៏មានមេធាវីដាក់ការពារគាត់ដែរគឺអង្គការសង្គមស៊ីវិលនៅតែស្នើសុំដល់ទទូចបើសិនជារដ្ឋាភិបាលលោកចាត់ទុកថាប្រទេសកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកគួរតែលើកស្ទួយដល់សេរីភាពក្នុងការបញ្ចេញមតិពីព្រោះលោកបានបញ្ជាក់ឲ្យថាសេរីភាពក្នុងការបញ្ចេញមតិនឹងហើយជាកញ្ចក់ឆ្លុះបញ្ចាំងនៃសង្គមនៃការដឹកនាំរបស់រដ្ឋាភិបាលដើម្បីធ្វើការកែប្រែគាត់មិនអាចមើលដោយខ្លួនឯងបានទេណានិយាយបើយើងនិយាយទៅដូចកបិតហ្នឹងមិនអាចចិត្តដងឯងបានទេវាទល់តែឲ្យគេមើលពីឆ្ងាយបានឃើញដូច្នេះយើងស្នើសុំដល់ទទូចទៅតុលាការកំពូលមេត្តាដោះលែងឲ្យពួកគាត់មានសេរីភាពវាល្អជាជាងដែលឃុំគាត់ទុកដែលជាអ្នកធ្វើការងារសង្គមវាអយុត្តិធម៌ដែរបាទងាកមកម្ដាយលោកកើតសារាយវិញអ្នកស្រីចាប់យ៉ែមដែលមានវ័យចាស់ជរានិងរួមទាំងមានជំងឺប្រចាំកាយផងនោះអ្នកស្រីប្រាប់ថាតាំងពីកូនជាប់ឃុំរហូតមកដល់ពេលនេះមានរយៈពេលជិត2ឆ្នាំហើយរយៈពេលជាប់ឃុំនេះអ្នកស្រីមានលទ្ធភាពមកសួរសុខទុក្ខកូនក្នុងពន្ធនាគារចំនួនតែ2លើកតែប៉ុណ្ណោះដោយលើកទី1នៅពេលដែលសមត្ថកិច្ចចាប់ខ្លួនលោកកើតសារាយដាក់ពន្ធនាគារនិងលើកទី2គឺនៅថ្ងៃនេះដែលសាលាឧទ្ធរបើកសវនកម្មជំនុំជម្រះចិត្តខ្ញុំជាម្ដាយខ្ញុំចង់សនំពោសុំឲ្យគេដោះលែងកូននៅក្រៅឃុំដែរតាមក្នុងចិត្តម្ដាយនេះសឹងចង់តែឲ្យគេដោះលែងកូននៅក្រៅឃុំចង់ជួបកូនដើម្បីនឹងកក់ក្ដៅព្រោះខ្លួនកាន់តែចាស់ចាហើយណាមួយជីវិតក៏វាអត់ទៀងដែរណាចាមិនដឹងជាថ្ងៃណាថ្ងៃនេះឬខែនេះឆ្នាំនេះឬឆ្នាំក្រោយណាចាព្រោះជីវិតម្ដាយវាមិនទៀងដែរតែចង់ឲ្យកូនទៅកាន់បានឃើញកូនយោងតាមអង្គការលីកាដូបានឲ្យដឹងថាលោកកើតសារាយប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរត្រូវបានអាជ្ញាធរចាប់ខ្លួននៅមុខការិយាល័យរបស់សមាគមលោកកាលពីខែមេសាឆ្នាំ2024ក្រោយពេលដែលលោកបាននិយាយទៅកាន់សារព័ត៌មានអំពីចំនួនដីធ្លីមួយដែលពាក់ព័ន្ធទៅនឹងដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន Sela Damage Co Ltd នៅក្នុងខេត្តព្រះវិហារលោកត្រូវបានតុលាការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតហើយលោកក៏បានជាប់ចោទពីបទមិនរៀងចាលក្នុងបទមជ្ឈិមបន្ទាប់ពីការផ្ដន្ទាទោសបទមជ្ឈិមមុនពេលជាប់ឃុំជាថ្មីនេះកាលពីឆ្នាំ2021លោកសារាយបានជាប់ឃុំម្ដងរួចមកហើយពីបទញុះញង់ពាក់ព័ន្ធនឹងការតវ៉ាអហិង្សាស្នើឲ្យដោះលែងអតីតមេដឹកនាំសហជីពគឺលោករងឈុនតាមការចងក្រងរបស់អង្គការលីកាដូបន្ថែមថាលោកកើតសារាយស្ថិតនៅក្នុងចំណោមអ្នកទោសចំនួន91នាក់ដែលកំពុងជាប់ឃុំដោយសារការប្រើប្រាស់សិទ្ធិ
វិទ្យុស្ត្រី